ស្អែកជាថ្ងៃសិលណាមានញាតិញោមមួយចំនួនគាត់រក្សាឧបោសថណាស្អែកប្រព្រឹត្តនៅព្រហ្មចរិយធម៌ណាលះនៅអព្រហ្មចរិយៈមែនទេណាមានការប្រព្រឹត្តព្រហ្មចរិយធម៌ហើយណាជានេះការប្រព្រឹត្តនៅព្រហ្មចរិយធម៌ឲ្យបរិបូរបរិសុទ្ធបាននឹងតែដូចម្ដេចស្ដាប់នោះនឹងលើកពាក្យរបស់ព្រះមានព្រះភិក្ខព្រះអង្គសម្ដែងជាមួយនឹងព្រាហ្មណ៍មួយរូបណាឈ្មោះជានុសោនិព្រាហ្មណ៍ណាបងបងសម្ដែងអំពីការប្រព្រឹត្តព្រហ្មចរិយធម៌ហ្នឹងឲ្យបរិបូរបរិសុទ្ធណាស្ដាប់ណាញោមណាមានសម័យមួយនឹងជានុសោនិព្រាហ្មណ៍ចូលមកគាល់ព្រះមានព្រះភិក្ខជានុសោនិព្រាហ្មណ៍នឹងក៏បានសួរព្រះមានព្រះភិក្ខថាព្រះគោតមដ៏ចម្រើនបដិញ្ញាថាជាអ្នកប្រព្រឹត្តធម៌ដ៏ប្រសើរឬណាសួរព្រះមានព្រះភិក្ខថាជាអ្នកប្រព្រឹត្តធម៌ដ៏ប្រសើរឬណាព្រះមានព្រះភិក្ខព្រះអង្គក៏តបនឹងព្រាហ្មណ៍ថាមនាលព្រាហ្មណ៍គេកាលបើពោលត្រឹមត្រូវគប្បីពោលចំពោះបុគ្គលដែលប្រព្រឹត្តព្រហ្មចរិយធម៌ឲ្យបរិបូរបរិសុទ្ធមិនដាច់មិនធ្លុះមិនពពាលមិនពព្រោះមនាលព្រាហ្មណ៍កាលគេពោលដោយត្រឹមត្រូវគប្បីពោលចំពោះតថាគតនោះឯងថាមនាលព្រាហ្មណ៍ព្រោះថាតថាគតប្រព្រឹត្តព្រហ្មចរិយធម៌ឲ្យបរិបូរបរិសុទ្ធមិនដាច់មិនធ្លុះមិនពពាលមិនពព្រោះបបិទ្ធព្រះគោតមដ៏ចម្រើនចោះការដាច់ក្តីធ្លុះក្តីពពាលក្តីពព្រោះក្តីនៃព្រហ្មចរិយធម៌តើដូចម្ដេចមនាលព្រាហ្មណ៍បុគ្គលខ្លះក្នុងលោកនេះជាសមណៈឬព្រាហ្មណ៍បដិញ្ញាថាជាអ្នកប្រព្រឹត្តធម៌ដ៏ប្រសើរដោយប្រពៃមិនបានប៉ះពាល់នៅការប៉ះពាល់ដោយបុគ្គលពីរពីរមួយអន្លើដោយមាតុក្រៀមសេពមេថុនធម៌ណាតែថារមែងត្រេកអរនឹងការដុសខាត់នួតងូតច្របាច់របស់មាតុក្រៀមបុគ្គលនោះរមែងត្រេកអរនឹងការដុសនឹងការដុសខាត់នោះរីករាយនឹងការដុសខាត់នោះដល់នៅសេចក្តីត្រេកអរដោយការដុសខាត់នោះមនាលព្រាហ្មណ៍នេះឯងហៅថាដាច់ផងធ្លុះផងពពាលផងពព្រោះផងនៃព្រហ្មចរិយធម៌នេះគឺការដាច់ការធ្លុះធ្លាយពពាលពព្រោះនៃព្រហ្មចរិយធម៌ណាជាការប្រព្រឹត្តព្រហ្មចរិយៈមិនបរិបូរណ៍មិនបរិសុទ្ធត្បិតតែខ្លួនក៏អត់បានសេពមេធនធម៌ក៏មែនដែរតែមានសេចក្តីត្រេកអរនៅក្នុងបុគ្គលដែលជាបើមេត្តាក្រៀមគឺត្រេកអរនៅក្នុងបរោះតើណាត្រេកអរនៅក្នុងការច្របាច់របស់បរោះការងូតរបស់បរោះណាការគេចាប់ដៃចាប់ជើងយើងយើងត្រេកអរណាញោមណាតើអត់នេះហៅថាធ្លុះធ្លាយដាច់ណាហៅថាដាច់ធ្លុះធ្លាយពពាលពព្រោះមនាលព្រាហ្មណ៍នេះហៅថាបុគ្គលប្រព្រឹត្តព្រហ្មចរិយធម៌មិនបរិសុទ្ធជាអ្នកប្រកបដោយមេធនសង្យោគរមែងមិនផុតចាកជាតិជរាមរណៈសោកៈបរិទេវៈទុក្ខៈទោមនស្សៈឧបាយាសៈតថាគតហៅថារមែងមិនរួចចាកវដ្តទុក្ខឡើយមនាលព្រាហ្មណ៍មួយទៀតបុគ្គលខ្លះក្នុងលោកនេះជាសមណៈឬព្រាហ្មណ៍បដិញ្ញាថាជាអ្នកប្រព្រឹត្តធម៌ដ៏ប្រសើរដោយប្រពៃរមែងមិនប៉ះពាល់ចំពោះការប៉ះពាល់ដោយបុគ្គលពីរពីរមួយអន្លើដោយមានទុក្ខរៀមទាំងមិនត្រេកអរនឹងការដុសខាត់នួតងូតច្របាច់របស់មានទុក្ខរៀមទេតែថារមែងចំអកលក់លើយសើចក្អាកក្អាយជាមួយនឹងមាតុក្រៀម បុគ្គលនេះអត់បានសេពមេធនធម៌ណាហើយក៏អត់បានត្រេកអរក្នុងការច្បាច់ស្ទាបរបស់បុគ្គលម្ខាងទៀតដែរតែត្រេកអរក្នុងការសើចក្អាកក្អាយណោះលក់លើជាមួយនឹងបុគ្គលម្ខាងទៀតបុគ្គលនេះក៏ឈ្មោះថាជាអ្នកណាធ្វើព្រហ្មចរិយធម៌មិនឲ្យបរិសុទ្ធបរិបូរណ៍ទេណោះណាប្រការមួយទៀតបើមិនចំអកលក់លើយសើចក្អាកក្អាយជាមួយនឹងមាតុក្រាមទេរមែងនៅមៀងភ្នែកដោយភ្នែកដៀងចំពោះមាតុក្រាមបើមិនបានមៀងភ្នែកដោយភ្នែកដៀងចំពោះមាតុក្រាមទេរមែងស្ដាប់សំឡេងនៃមាតុក្រាមការសើចក្តីការនិយាយក្តីច្រៀងក្តីយំក្តីខាងក្រៅជញ្ជាំងឬខាងក្រៅកំពែងបើមិនស្ដាប់សំឡេងនៃមាតុក្រាមការបើសើចក្តីនិយាយក្តីច្រៀងក្តីយំក្តីខាងក្រៅជញ្ជាំងឬខាងក្រៅកំពែងទេតែថារលឹករឿយៗនៅហេតុដែលធ្លាប់សើចធ្លាប់និយាយធ្លាប់លេងជាមួយនឹងមាតុក្រាមក្នុងកាលពីដើមបើមិនរលឹករឿយៗនៅហេតុដែលធ្លាប់សើចធ្លាប់និយាយធ្លាប់លេងជាមួយនឹងមាតុក្រាមក្នុងកាលពីដើមទេតែថារមែងឃើញនៅគេហបតីឬគេហបតីបុត្រដែលស្កប់ស្កល់មូលមិត្តបំរើដោយកាមគុណទាំង5បើមិនបានឃើញនៅគេហបតីឬគេហបតីបុត្រដែលស្កប់ស្កល់មូលមិត្តបំរើដោយកាមគុណទាំង5ទេតែថាប្រព្រឹត្តព្រហ្មចរិយធម៌ដើម្បីប្រាថ្នានៅទេពនិកាយណាមួយថាអញសូមឲ្យបានជាទេវតាទោះជាទេវតាណាមួយដោយសិលនេះផងដោយវត្តនេះផងដោយតបៈនេះផងដោយព្រហ្មចរិយធម៌ផងបុគ្គលនោះរមែងត្រេកអរនឹងធម៌នោះរីករាយនឹងធម៌នោះដល់នៅសេចក្តីត្រេកអរចំពោះធម៌នោះមនាលព្រាហ្មណ៍នេះឈ្មោះថាដាច់ផងធ្លុះផងពពាលផងពព្រុសផងនៃព្រហ្មចរិយធម៌មនាលព្រាហ្មណ៍បុគ្គលនេះហៅថាប្រព្រឹត្តព្រហ្មចរិយធម៌មិនបរិសុទ្ធជាអ្នកប្រកបដោយមេធនសយោគរមែងមិនរួចចាកជាតិជរាមរណៈសោកៈបរិទេវៈទុក្ខៈទោមនស្សៈឧបាយាសៈតថាគតហៅថាមិនរួចចាកវដ្តទុក្ខឡើយញាតិញោមដែលរក្សាឧបោសថណាមានការប្រព្រឹត្តព្រហ្មចរិយធម៌គឺវាចាកនៅអព្រហ្មចរិយៈហើយណាមានការប្រព្រឹត្តធម៌ដ៏ប្រសើរហើយក៏រក្សាការប្រព្រឹត្តធម៌ដ៏ប្រសើររបស់ខ្លួនឲ្យបរិបូរណ៍បរិសុទ្ធបានណាត្រូវវាចាកដែលហេតុទាំង7យ៉ាងនេះផងណាដែលបានស្ដាប់មិញហ្នឹងបងមានអីខ្លះចាំបានអត់ញោមដែលជាហេតុធ្វើឲ្យការប្រព្រឹត្តព្រហ្មចរិយធម៌របស់យើងនេះដាច់ណាធ្លុះធ្លាយណាពពាលពព្រុសមាន7យ៉ាងមានអីខ្លះមិញត្បិតតែយើងអត់បានសេពមេធនធម៌ណោះតែថាបើយើងធ្វើសេចក្តីត្រេកអរនៅក្នុងការច្របាច់នួតងូតណារបស់បុគ្គលម្ខាងទៀតដែលជាដៃគូនោះណាតើការប្រព្រឹត្តព្រហ្មចរិយធម៌នេះក៏មិនបរិបូរណ៍បរិសុទ្ធណាឈ្មោះថាដាច់ផងឈ្មោះថាធ្លុះផងធ្លាយផងណោះពព្រុសផងពពាលផងណាញោមណាហើយមួយទៀតនោះក៏គឺអត់បានសេពមេធនធម៌ណាអត់បានត្រេកអរនៅក្នុងការច្របាច់នួតងូតរបស់បុគ្គលម្ខាងទៀតទេតែមានសេចក្តីត្រេកអរចំពោះការលក់លើយការសើចក្អាកក្អាយជាមួយនឹងមាតុក្រាមណាអានេះនិយាយចំពោះបុរសណាមានសេចក្តីត្រេកអរក្នុងការសើចក្អាកក្អាយជាមួយនឹងមាតុក្រាមអានេះក៏ដាច់ធ្លុះធ្លាយពពុះពពាលដូចគ្នាការប្រព្រឹត្តព្រហ្មចរិយធម៌ហ្នឹងមិនបរិបូរណ៍បរិសុទ្ធទេប្រការមួយទៀតមិនបានសេពមេធនធម៌មិនបានត្រេកអរនៅក្នុងការច្របាច់ងូតរបស់បុគ្គលម្ខាងទៀត មិនបានត្រេកអរនៅក្នុងការសើចក្អាកក្អាយលក់លើជាមួយនឹងបុគ្គលម្ខាងទៀតទេតែថាត្រេកអរក្នុងការដៀងភ្នែកមៀងភ្នែកដោយភ្នែកណាដៀងចំពោះមាតុក្រៀមឬក៏បុរសណាបើយើងជាស្ត្រីប្រព្រឹត្តព្រហ្មចរិយៈគឺបុរសណាញោមណាបើមានសេចក្តីត្រេកអរក៏អត់តន់ឈ្មោះថាជាអ្នកប្រព្រឹត្តព្រហ្មចរិយធម៌នឹងឲ្យបរិបូរណ៍បរិសុទ្ធបាននៅដាច់នៅធ្លុះនៅធ្លាយនៅពពុះនៅពពាលនៅឡើយប្រការមួយទៀតបើមិនបានមៀងភ្នែកដោយភ្នែកដៀងចំពោះបុគ្គលម្ខាងទៀតទេតែរមែងស្ដាប់សំឡេងនៃបុគ្គលម្ខាងទៀតណាកាលបុគ្គលនោះសើចក្តីនិយាយក្តីឬក៏ច្រៀងក្តីយំក្តីហ្នឹងនៅខាងក្រៅជញ្ជាំងក្តីឬក៏នៅខាងក្រៅកំពែងក្តីគ្រាន់តែឮសំឡេងនេះណាញោមទៅត្រេកអរក្នុងសំឡេងរបស់គេណានេះក៏ដាច់ធ្លុះធ្លាយប្រពុះពពាលដូចគ្នាណាញោមណាការប្រព្រឹត្តចរិយាធម៌នេះអត់ទាន់បរិបូរណ៍បរិសុទ្ធដូចគ្នាប្រការមួយទៀតបើអត់បានស្ដាប់សំឡេងម្ខាងទៀតទេណាគឺអត់បានត្រេកអរនៅក្នុងការសើចនិយាយច្រៀងយំរបស់ម្ខាងទៀតរបស់ជនម្ខាងទៀតតែថារលឹករឿយៗនៅហេតុដែលធ្លាប់សើចធ្លាប់និយាយធ្លាប់លេងជាមួយនឹងបុគ្គលម្ខាងទៀតណាដែលជាភេទផ្ទុយពីយើងនោះណាបើយើងជាមេតុក្រៀមគឺបរោះឯងតើណាត់នឹកឃើញអនុស្សាវរីយ៍ធ្លាប់លេងធ្លាប់និយាយរកណោះព្រោះឲ្យត្រេកអរនៅក្នុងការនឹកឃើញហ្នឹងនេះក៏ដាច់ធ្លុះធ្លាយពពុះពពាលណាការប្រព្រឹត្តព្រហ្មចរិយធម៌របស់បុគ្គលនោះក៏អត់ទាន់បរិបូរណ៍បរិសុទ្ធដូចគ្នាហើយប្រការមួយទៀតនោះបើមិនរលឹករឿយៗនៅហេតុដែលធ្លាប់សើចធ្លាប់និយាយធ្លាប់លេងជាមួយនឹងជនម្ខាងទៀតទេតែរមែងឃើញនៅជនដតីណានៅក្នុងសូត្រដាក់តកហបតីឬហបតីបុត្រដែលស្កប់ស្កល់មូលមិត្តបំរើដោយកាមគុណទាំង5ណាយើងអត់បានរលឹកឃើញនៅអនុស្សាវរីយ៍ចាស់ៗទេតែថាយើងឃើញអ្នកដតីដែលកំពុងតែមានការបម្រើដោយកាមគុណទាំង5យើងក៏ត្រេកអរតើណាយើងត្រេកអរនៅក្នុងការបម្រើដោយកាមគុណទាំង5របស់បុគ្គលនោះនេះក៏ដាច់ធ្លុះធ្លាយពព្រោះពពាលណាអត់ទាន់បរិបូរណ៍បរិសុទ្ធទេការប្រព្រឹត្តព្រហ្មចរិយធម៌របស់បុគ្គលនឹងប៉ុន្មានយ៉ាងហើយញោម6ហើយណោះចាំទុកណាដើម្បីយកទៅប្រតិបត្តិឲ្យបានត្រឹមត្រូវច្រើនយ៉ាងដែរណាបើមិនបានឃើញជនដតីដែលស្កប់ស្កល់មូលមិត្តបំរើដោយកាមគុណទាំង5ទេតែថាបុគ្គលនេះមានចេតនាប្រព្រឹត្តព្រហ្មចរិយធម៌ក៏ដើម្បីប្រាថ្នានៅទេពនិកាយណាមួយថាអញសូមឲ្យបានជាទេវតាណាដោយសិលនេះក្តីដោយវត្តនេះក្តីដោយតបធម៌នេះក្តីដោយព្រហ្មចរិយធម៌ផងណាប្រព្រឹត្តព្រហ្មចរិយធម៌រក្សាឧបោសថលះបង់នៅអព្រហ្មចរិយៈដោយមានសេចក្តីប្រាថ្នាថាចង់ទៅកើតជាទេវតាណាមួយតើអត់ញោមអានេះជាការប្រព្រឹត្តព្រហ្មចរិយធម៌បរិបូរណ៍បរិសុទ្ធបានអត់ព្រោះប្រកបដោយអីប្រកបដោយសេចក្តីប្រាថ្នាដែលមានតណ្ហាទិដ្ឋិនៅឡើយត្រូវអត់ប្រកបដោយតណ្ហាទិដ្ឋិឡើយប្រាថ្នាឡើយគឺមានការប្រាថ្នាក្នុងភពតូចភពធំនៅឡើយការដែលប្រាថ្នាទៅកើតជាទេវតាគឺនឹងប្រាថ្នាក្នុងភពតូចភពធំនៅឡើយនេះក៏ដាច់ធ្លុះធ្លាយណាពពុះពពាលមិនទាន់បរិបូរណ៍បរិសុទ្ធទេ7យ៉ាងគ្រប់ហើយណាចាំបានអត់ទាំង7យ៉ាងមិញណា ក៏ស្អែកជាថ្ងៃអបោសុតដែរ ហើយញាតិញោមក៏មួយចំនួនក៏គាត់បដូរសិក្ខាបទជាកាមេសុបច្ឆាចាទៅជាអព្រមចរិយៈ ហើយមានការប្រធរប្រសាមែនអត់? ក៏ប្រព្រឹត្តធម៌ប្រសាប្រែបរិសុទ្ធបរិបូរ មិនធ្លុះមិនធ្លាយ មិនពុកមិនពៀណោះ វាចាហេតុទាំង7យ៉ាងខាងលើមិនចេញតាមដែលព្រះវិភាព្រះអង្គសម្ដែងណាញោមណា។ ធ្វើខ្លួនឯងឲ្យបរិបូរបរិសុទ្ធនៅក្នុងការប្រព្រឹត្តព្រមចរិយធម៌ មានត្រឹមតែមួយថ្ងៃ។ បើដូចថ្ងៃកើតឡើងហើយ យើងតាំងតែសំហើយ យើងអត់ទៅត្រេកអរ បានណាត់ទីក៏បានលះ អត់អីបង មានសតិណា មានសតិសង្រួម